គ្រាមុនខ្ញុំដឹងខ្លួនខំពេលនេះខ្ញុំបានជាប់ឈ្មោះសាវ៉ាព្រោះតែលួចលាក់ស្នេហាមិនខ្វល់ពីរូបជីវ៉ាទឹកភ្នែកទេវតាអ្នកតខ្ញុំចង់ខ្ញុំគឺជាអ្នកធ្វើខំគ្រប់យ៉ាងគ្រាមុនធ្លាប់តែក្អេងក្អាងតែងតែធ្វើបាបចិត្តនាងរាល់ថ្ងៃបើសិនជាមានជាតិក្រោយសូមឲ្យរូបខ្ញុំជួបនាងម្ដងទៀតខ្ញុំនឹងកែប្រែមាយាទមិនចង់ធ្វើខំដូចជាតិនេះឡើយចង់សុំទោសក្រុមយ៉ាងដែលបានធ្វើដល់នាងពីរឿងគ្រាមុនសំដីដ៏ផ្អែមល្ហែមកាយវិការទន់ភ្លន់ខ្ញុំចង់ជួបម្ដងទៀតតើអាចទេបើសិនខ្ញុំចង់ជួបគេជាលើកចុងក្រោយបើខ្ញុំបានជួបហើយសន្យាថាមិនឲ្យឃើញមុខខ្ញុំទៀតទេ ទេវតាអ្នកតខ្ញុំចង់ខ្ញុំគឺជាអ្នកធ្វើខំគ្រប់យ៉ាងគ្រាមុនធ្លាប់តែក្អេងក្អាងតែងតែធ្វើបាបចិត្តនាងរាល់ថ្ងៃបើសិនជាមានជាតិក្រោយសូមឲ្យរូបខ្ញុំជួបនាងម្ដងទៀតខ្ញុំនឹងកែប្រែមាយាទមិនចង់ធ្វើខំដូចជាតិនេះឡើយចង់សុំទោសក្រុមយ៉ាងដែលបានធ្វើដល់នាងពីរឿងគ្រាមុនសំដីដ៏ផ្អែមល្ហែមកាយវិការទន់ភ្លន់ខ្ញុំចង់ជួបម្ដងទៀតតើអាចទេបើសិនខ្ញុំចង់ជួបគេជាលើកចុងក្រោយបើខ្ញុំបានជួបហើយសន្យាថាមិនឲ្យឃើញមុខខ្ញុំទៀតទេ